អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដោយសារតែ COVID-19 ផ្ទុះជាថ្មីជំទៀវសូនស៊ីមួយខែនិងគូដឹងដឹងសម្រេចចិត្តសែនប្រេនតិចទួញនៅថ្ងៃនេះ កីឡាករនីតៃខ្វាន់ដូជម្រើសជាតិកម្ពុជាសូនសៀមីដែលមួយរយៈមុនទៅប្តេតទទួលបានងារជាលោកជុំទៀងក្រុយកដោបានដឹកនាំជំនួយការផ្ទាល់របស់ប្រធានព្រឹទ្ធសភាបានសម្រេចចិនសែនប្រេនបន្តិចបន្តួចជាមួយនឹងលោកកែវដេវីនដែលជាគូដណ្ដឹងនៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2020នេះហើយជាការពិន ពិធីសែនព្រេងរបស់លោកជុំទៀវសូនសៀមៃនិងគូដណ្ដឹងបានប្រារព្ធធ្វើឡើងត្រឹមតែអញ្ជើញមិត្តភ័ក្ដិបងប្អូនស្និទ្ធស្នាលប៉ុន្មានអ្នកចូលរួមតែប៉ុណ្ណោះរងចាំឱកាសល្អមកដល់នឹងមានរៀបចំពិធីធំដុំស្របតាមប្រពៃណីព្រោះបច្ចុប្បន្នកម្ពុជាកំពុងរងការរីករាលដាលជាសហគមន៍លើកទី3នៃវីរុស COVID-19 តបតថាពិធី ពិសេសរបស់កីឡាករនេះជម្រើសជាតិដល់ឆ្នាំ03និងគូដិនដឹងមិនបានរៀបចំឡើងធំដុំនិងមិនបានអញ្ជើញភញឹកគុតទយចូលរួមច្រានកកកក៏ពិតមែនប៉ុន្តែក្នុងនោះកែក៏ឃើញមេនមហាជនជាច្រើនបានផ្ញើសារជូនពរដល់អ្នកទាំងពីរឲ្យស្រណាញ់គ្នាផ្អែមល្ហែមជាមួយគ្នារហូតទៅចាដោយសារតែបញ្ហា Covid-19 នៅកម្ពុជាកំពុងតែរិចរ iel ដល់ខ្លាំង លោកជំទៀវស៊ុនសៀមៃបានសម្រេចចាត់សែនប្រេងជាមួយនឹងគូដណ្ដឹងហើយរងចាំពេលដែលស្ងប់ខូវីដ19និងរៀបចំពិធីធំដុំរៀបចំការរៀបអភិភិយពែអញ្ជើញភៀវកត្យុធឲ្យច្រើនកោះកោស្របពេលគ្នានេះផងដែរមហាជូនជាច្រើនក៏បានផ្ញើសារជូនពោចំពោះជំទៀវស៊ុនសៀមៃនិងស្វាមីឲ្យស្រឡាញ់គ្នាដល់ចាស់កងខ្នងផងដែរ ជាហើយតកតងនព័រមេននេះដៃក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័រមេនមួយទៀតដែលតកតងទៅនឹងលោកព្រាបសវណ្ណរៀបគំរងជួយកូនប្រុសឲ្យកាន់តែល្បីខ្លាំងតារាចម្រៀងព្រាបសវណ្ណដែលដើរចេញពីហងមេជាង5ខែនេះត្រូវបានអ្នកចំណេញសិល្បៈអះអាងថាប្រជាប្រិយភិមរបស់លោកពេលនេះមិនប្រែប្រួលឡើយពលគឺមិនធ្លាក់ចុះដោយការផ្ជាកមួយចំនួនថាលោកចេញពីផលិតកម្មធំហងមេ តើជួលកាឡាក់ស៊ីជាផលិតកម្មថ្មីប្រឈមការចោះខ້ອຍនោះទេនេះបើតាមលោកនូសឹមអតីតតារាចម្រៀងផលិតកម្មរះស្មីហងមេបានប្រាំការពីរថ្មីថ្មីនេះលោកនូសឹមអះអាងថាតាំងពីព្រាបសវັດចេញពីហងមេតើផលិតកម្មថ្មីកាឡាក់ស៊ីមកលោកឃើញថាព្រាបសវັດនៅតែល្បីដកដដែលមិនធ្លាក់ចុះទេលោកថាសមត្ថភាពរបស់ព្រាបសវັດមិនងាយនឹងធ្លាក់ឡើយព្រោះជាតារាចម្រៀងម្នាក់ដែលចូលស្តង់ដាអន្តរជាតិ ហើយបើតាមការសន្និដ្ឋានរបស់លោកគឺព្រាបស្វ័តកំពុងរៀបចំគម្រោងមួយដែលអាចធ្វើឲ្យលោកផ្ទុកជាមួយនឹងកូនទាំង៣របស់លោកក្នុងពេលខាងមុខនេះតែម្ដងក្រៅពីការយល់ឃើញរបស់លោកនូសិបថាព្រាបស្វ័តនៅតែរក្សាលំនឹងបាននោះគេឃើញតាំងពីលោកព្រាបស្វ័តអះនិស័យជាមួយហងមេនោះ គឺពេលនេះបੰដាស្ពតធំធំដែលโลกធ្លាប់ធ្វើជាទូសច្ចន្តៈក៏នៅតែបន្តការងារធ្វើជាមួយលោកដាដែលហើយនេះហើយធ្វើឲ្យព្រាបស្វ័តនៅតែត្រូវបានក្រុមហ៊ុនធំធំទាំងឡាយជឿជាក់លឺលងដោយការដែលលោកនៅផលិតកម្មចាស់ដាដែលលោកកៅសីហាអ្នកដឹកនាំសម្ដែងនៅហងម៉េធ្លាប់និយាយថាព្រាបស្វ័តលបីផុតគេហើយតើឲ្យលបីមិនទៀតទៅបើលងឡើងហួសគេអស់ហើយនោះ ដោយឡែកអ្នកនិពន្ធបတ်ភ្លេងម្នាក់នៅហឹងមេបានអះអាងថាព្រាបសវណ្ដនៅតែអាចត្រូវបានក្រុមហ៊ុន Spot ធំធំធ្វើការជាមួយនឹងចែងច្រៀងតាមឆាកតន្ត្រីធំធំនោះគាត់មិនធ្លាក់ចុះទេប៉ុន្តែលោកថាអ្នកកសែតគូតែស្រាវជ្រាវថាព្រាបសវណ្ដកាលច្រៀងនៅហឹងមេតម្លៃប៉ុន្មាននឹងទៅក្លាស៊ីស៊ីថ្លៃប៉ុន្មាននោះទៅដឹងការប៉ុន្តែម្ដង បតੂបីជាអ្នកជំនាញសិល្បៈមើលឃើញថាប្រៀបស្វ័តនៅតែខ្លាំងក្រៅបដោផលិតកម្មចិត្តគន្លះឆ្នាំមែនប៉ុន្តែមជ្ឈដ្ឋានមហាជនបានមើលឃើញថាតារាជំនាញខេមបុនថៃហៅខេមរៈស្រីមុនកំពុងឈានទៅយកដំណែងរបស់លោកនៅហងមីសទៅហើយចានេះគឺជាព័ត៌មានមួយដែលលេចលឹងគឺលោកប្រៀបស្វ័តនឹងមានគម្រោងជួយឲ្យកូនប្រុសលបីដូចជាខ្លួនដែរដោយសារតែអពុកលបីខ្លាំង ពន្តែកូនហាក់មានសំទុះនៅនឹងដដ ael យើងរងចាំមើលទាំងអស់គ្នាថាតើលោកព្រាបសវ័តនិងរៀបគំរងបែបណាដើម្បីជួយឲ្យកូនល្បីតើនាំកូនប្រុសទាំង៣ចូលក្លាស៊ីដែរឬមួយក៏យ៉ាងណានោះចា៎ហើយតេតងទៅ program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា